Mia Khalifa បានអាងថារកចំណូលបានតែ $12,000 ពេលប្រឡូក Darasit Mia Khalifa ដែលគេស្គាល់ថាធ្លាប់ប្រឡូកនៅក្នុងសហគ្រាសភាពយន្តអាភិវចន្លោះពីឆ្នាំ2014ដល់2015នៅបន្តទទួលការគាំទ្រមកទល់ពេលសប្តាហ៍ថ្ងៃនេះហើយពេលនេះនាងក៏បានចេញមុខអាងថាมันអាចរកចំណូលបានរាប់លានដុល្លារពីការថតរឿងដោយមនុស្សភាគច្រើនបានយល់ច្រឡំនោះទេកាលពីពេលថ្មីៗនេះមីអាក៏បានបង្ហោះទៅលើគណនី Twitter របស់ខ្លួននៅកិច្ចសម្ភាសន៍មួយដែលធ្វើឡើងជាមួយនឹង Mega Abbott ដែលនៅក្នុងកិច្ចសម្ភាសន៍តារាសញ្ជាតិ Liban អាមេរិកក៏បានអះអាងថាមតិជំវិញនាងអៀងអាចរកចំណូលបានរាប់លានដុល្លារពីការថតរឿងជារឿងមិនពិតនោះទេនាងក៏បានលើកឡើងដូចនេះថាខ្ញុំរកលុយបានសរុបប្រមាណជា $12,000ពីការចូលប្រឡូកនៅក្នុងសហគ្រាសហើយមិនដែលបានលុយបន្ថែមទៀតនោះទេក្រោយពីនោះមកមីអាក៏បានបន្ថែមទៀតថាក្រោយឈប់ថតរឿងនាងពិបាកនៅក្នុងការស្វែងរកការងារត្រឹមត្រូវមួយនៅក្នុងការសម្ភាសន៍មីអាកាលីហ្វ័រក៏បាននិយាយអំពីបទពិសោធន៍ជូរចត់ក្រោយពីភាពល្បីល្បាញរបស់ខ្លួនដែលមានពេលខ្លះនាងទទួលបានការគំរាមកំហែងសម្លាប់ទៀតផង។